រវល់រវល់អ្នកណាក៏គេរវល់ដែរគេរវល់គ្រប់តែគ្នាហ្នឹងគ្មានអ្នកណាគេទំនេរទេក៏ប៉ុន្តែគេអាចឆ្លៀតពេលវេលាទំនេររបស់គេ4 5នាទីហ្នឹងគេយកពេលវេលាទំនេរហ្នឹងយកទៅផលិតវីដេអូផលិតមាតិកាបន្ថែមអ្នកខ្លះហ្នឹងឆ្លៀតពេលក្នុងពេលរវល់រវល់ក្នុងរវល់អញ្ចឹងណាអ្នកខ្លះឆ្លៀតពេលទំនេរនៅក្នុងពេលទំនេរអ្នកខ្លះឆ្លៀតពេលរវល់នៅក្នុងពេលរវល់ដូចអីគេជាងម៉ូតូជាងម៉ូតូគាត់រវល់អាធ្វើម៉ូតូជាងឡានគាត់រវល់អាធ្វើឡានក៏ប៉ុន្តែគាត់យកឱកាសហ្នឹងគាត់គាត់យកអាអាការរវល់របស់គាត់ហ្នឹងច្នៃជាលុយបន្ថែមមកគាត់ដូចទាថាគាត់យកទៅដាក់ជា content ដល់អញ្ចឹងទៅអ្នកចង់រៀនសូត្រពីអ្នកជាងឡានអ្នកចង់រៀនសូត្រពីជាងម៉ូតូហ្នឹងទៅតាមដានពួកគាត់តែណាទៅតាមដានពួកគាត់វាធ្វើឲ្យ content របស់គាត់ហ្នឹងរីកវាធ្វើឲ្យវីដេអូគាត់ហ្នឹងរីកហើយលុយគាត់លើលុយតែម្ដងលុយលើលុយមិនគឺអ្នកចូលមើលមាតិការបស់គាត់ហ្នឹងក៏បានលុយមកកាន់មាតិកាហ្នឹងហើយគាត់ក៏បានលុយពីការធ្វើម៉ូតូធ្វើឡានហ្នឹងផងដែរច្បាស់ហ្មង100%គឺមានន័យថាលុយជន់លើលុយហ្នឹងអ្នករវល់អឺអ្នកអ្នកអ្នករវល់បន្ថែមកិច្ចការរវល់ឲ្យខ្លួនឯងមានន័យថាយកយកអាអាលុយដែលកំពុងតែមានហ្នឹងបកកបង្កើតជាលុយបន្តទៀតអាហ្នឹងគឺ សម្បូរមែនតើអ្នកដែលដែលគាត់អាចធ្វើអញ្ចឹងបានហើយក៏សម្បូរដែរអ្នកដែលមិនអាចធ្វើបានថាគាត់រវល់ណាស់អញ្ចឹងណាគាត់អត់មានពេលវេលាទេគាត់និយាយអញ្ចឹងគាត់ថាគាត់អត់មានពេលវេលាធ្វើទេគាត់រវល់ខ្លាំងណាស់គាត់នឿយខ្លាំងណាស់គាត់មិនមានពេលណាទៅថតទេការថតវីដេអូនេះណាបើសិនជាយើងចាំទំនេរដេកត្មងថតដេកហ្នឹងគឺគ្មានអ្នកមើលទេជាក់ច្បាស់ណាស់ស្រួលស្រួលហ្នឹងគេជេរតែឯងខ្ជិលទៀត100%ក៏ប៉ុន្តែបើសិនជាយើងធ្វើកិច្ចការកិច្ចការណាមិនតែកំពុងតែធ្វើកិច្ចការហ្នឹងមានសកម្មភាពកិច្ចការហ្នឹងថតសកម្មភាពកិច្ចការហ្នឹងទៅហើយទម្លាក់ចូលនៅក្នុង YouTube ទម្លាក់ចូលទៅនៅក្នុង Facebook មិនខ្វះទេអ្នកមើលពីព្រោះហេតុអីមនុស្សយើងគេចូលចិត្តមើលសកម្មភាពមាននរណាគេទៅមើលមនុស្សដេកដេកស្ដោកស្ដោកទេអាហ្នឹងអ្នកទំនេរគឺដេកត្មងហើយបើមិនចឹងទេថាទំនេរទៅនាំគ្នាអង្គុយផឹកអង្គុយស៊ីអីចឹងទៅអាហ្នឹងគឺកាន់តែយ៉ាប់ហើយគឺអត់បានប្រយោជន៍អីទេអាហ្នឹងហ៎អត់មានអ្នកមើលទេមានមានគេជេរថែមអាហ្នឹងការឆ្លៀតពេលវេលារបស់យើងហ្នឹងគឺអញ្ចឹងណាអ្នករវល់ក៏គេរវល់ហើយមាននរណាគេទំនេរទេអាពេលរវល់ហ្នឹងបើសិនជាដាក់ទូរស័ព្ទចោលឲ្យថតអាសកម្មភាពរវល់ហ្នឹងទាំងខ្ញុំទាំងគេចូលចិត្តមើលហ្មងចូលចិត្តមើលអ្នករវល់គេអត់ចូលចិត្តមើលអ្នកទំនេរដេកស្ដោកស្ដោកស្ដឹងស្ដឹងទេយើងមិនជឿយើងថតវីដេអូដេកយកអាពេលចូលដេកយើងថតវីដេអូពឹបរួចហើយយើងយកវីដេអូយើងដេកហ្នឹងណាយកទៅផុសដាក់ចូលទៅក្នុង social media ដាក់ចូលនៅក្នុងអីហ្នឹង100ភាគម៉ឺនឃើញអាណាគេមើលទេយ៉ាងច្រើនមើលបងប្អូនយើងពីរនាក់ហ្នឹងឯង ក៏ប៉ុន្តែបើសិនជាយើងរវល់ធ្វើកិច្ចការអីផ្សេងដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងធ្វើឡានធ្វើម៉ូតូហើយយើងឆ្លៀតឱកាសដែលធ្វើឡានធ្វើម៉ូតូនឹងថតផុសឬក៏បង្ហាញបង្ហាញទៅអ្នកដទៃ100%ត្មងគឺសម្បូរអ្នកមើលហើយគេតាមដានយើងយកចិត្តទុកដាក់ទៀតដោយសារអីគេដោយសារគេគេចង់ចេះចង់ដឹងដែរហើយគេឃើញសកម្មភាពយើងនឹងមានកិច្ចការមានសកម្មភាពនឹងរស់រវើករហូតអញ្ចឹងត្រូវប្រឹងប្រែងប្រើពេលវេលាខ្លួនឯងកុំឲ្យរងចាំថាតល់តែទំនេរទៅធ្វើពេលរវល់កាន់តែល្អពេលរវល់កាន់តែមានលុយច្រើន OK bye bye.